Look, Vresnik, I lam bing tea, trip band, not the gnom, tang tang, chis non carong, cat and dial. Kampu, chis la senya, natum, nook chen. Kampu, a lot in chai chai, a half on point my, then minkun a pickpo, stung da on track chin. Look, Vresnik, I lam bing tea, trip band, not the gnom, tang tang, chis non carong, cat and dial. លោក វរស្នេហ៍ ឯក លាក់ មេង ធី នាយ ការិយាល័យ ព្រំប្រទាន់ កម្រិត ស្រាល ត្រូវ បាន ថ្នាក់ ដឹក នាំ ផ្ដល់ ទំនុក ចិត្ត ខ្ពស់ តែង តាំង ជា ស្នង ការរង នៃ ស្នង ការដ្ឋាន នៅ ក្បាល ខេត្ត កណ្ដាល គួរ ជម្រាប ជូន ផង ដែរ ថា ដោយ សារ តែ ការ ខិត ខំ ប្រឹង ប្រែង បំពេញ ភារកិច្ច ការ ងារ ដោយ មិន ខ្លាច នៃ ហន លះ បង់ សេចក្តី សុខ ផ្ទាល់ ខ្លួន ក្នុង ការ ការពារ សន្តិ សុខ សុវត្ថិភាព សន្តិភាព និង សម្រាប់ ធ្នាប់ សាធារណៈ បាន ល្អ ជូន អង្គ ភាព ប្រជា ពលរដ្ឋ នៅ មូល ដ្ឋាន និង ថ្នាក់ ដឹក នាំ លោក វរស្នេហ៍ ឯក លាក់ មេង ធី អតលេខ 56521 នាយ ការិយាល័យ ព្រំប្រទាន់ កម្រិត ស្រាល ត្រូវបាន ប្រកាស តែង តាំង ជា ស្នង ការរង ទទួល ព្រំប្រទាន់ នៃ ស្នង ការដ្ឋាន នៅ កបាក ខេត្ត កណ្ដាល ក៏ ត្រូវបាន សម្ដេច ក្រឡា ហោម សូខីង ឧបនាយក រដ្ឋមន្ត្រី រដ្ឋមន្ត្រី ក្រសួង មហា ផ្ទៃ សម្រាប់ ចេញ សេចក្តី ប្រកាស តែង តាំង ជា ស្នង ការរង ទទួល ផែន ព្រំប្រទាន់ នៃ ស្នង ការដ្ឋាន នៅ កបាក ខេត្ត កណ្ដាល តាម សំណើ របស់ លោក ឧត្តម សេនីយ តូ ឈឿន សុចិន ស្នង ការ នៃ ស្នង ការដ្ឋាន នៅ កបាក ខេត្ត កណ្ដាល នេះបើយោងតាមប្រកាសលេខ 3201 ប្រក ស្តីពីការផ្ទេរភារកិច្ច តែងតាំងមុខតំណែងនិងដំឡើង ឋានន្តរស័ក មន្ត្រី នគរបាលជាតិ ចុះថ្ងៃទី 9 ខែធ្នូ ឆ្នាំ 2021 ចុះហត្ថលេខា ដោយ សម្ដេច ក្រឡា ហោម សូខេង ឧបនាយក រដ្ឋមន្ត្រី រដ្ឋមន្ត្រី ក្រសួង មហា ផ្ទៃ ដែលបណ្ដាញ សារ ព័ត៌មាន ទើប ទទួល បាន នៅ ព្រឹក ថ្ងៃទី 12 ខែធ្នូ ឆ្នាំ 2021 នេះ កម្ពុ ជា ស្លាក សញ្ញា នៃទំ នុក ចិន កម្ពុ ផលិត និង ចែក ចាយ អាហារ បំពន់ ខ្មែរ ដែល មាន គុណភាព ខ្ពស់ ស្តង់ដារ អន្តរជាតិ Thermery Plus ជួយ សម្រួល ក្រពះ ពោះវៀន និង រលាក សន្លាក់ ខ្វេ ដង Mukuna ជំនួយ ខួរ ក្បាល បំបាត់ stress គេង លក់ ស្ងប់ ស្រួល ល្អ Spermo សម្រាប់ ស្ត្រី រាំង រដូវ អ្នក មាន ដុំ គីស ឬ ដុំ បាន នឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត